អញ្ញាតក្រុមនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកាន់តែក្តុកក្តួលពេលដឹងថាពិធីបុណ្យខួបកំណើត7ថ្ងៃនៅថ្ងៃនេះត្រូវជាថ្ងៃខួបកំណើតរបស់កញ្ញាខេមរៈស្រីពៅពិធីបុណ្យខួបកំណើត7ថ្ងៃខេមរៈស្រីពៅនឹងបន្តដល់ព្រឹកនេះទៀតដើម្បីប្រគេនយាគូដល់ព្រះសង្ឃនឹងជួបជុំបងប្អូនសាច់ញាតិជិតឆ្ងាយនិងពុទ្ធបរិស័ទទាំងអស់បន្តមកធ្វើបទនមស្ការសមាទានសិលរួចហើយរាប់បាត្រវេប្រគេនដល់ព្រះសង្ឃបាំងស្គាល់ដាឆ្លងជាកិច្ចបង្ហើយបុណ្យក្នុងនោះគេក៏បានឃើញសិល្បករសិល្បករនីជាច្រើនរូបជាពិសេសនីកុយទោះបីខ្លួនមិនទាន់ជាស្រួលបួលក៏បានអញ្ជើញមកចូលរួមផងដែរមួយវិញទៀតរឹតតែធ្វើឲ្យអ្នកប្រើប្រាស់ Facebook កាន់តែក្តុកក្តួលអារម្មណ៍ពេលដែលដឹងថាក្នុងពិធីបុណ្យខួបគម្រប7ថ្ងៃនាថ្ងៃទី31ខែមករាឆ្នាំ2019នេះត្រូវជាថ្ងៃកំណើតខេមរៈស្រីពៅគួររំលឹកឡើងវិញផងដែរថាកាលពីម្សិលមិញនេះគេក៏បានឃើញវត្តមានភ្ញៀវកិត្តិយសបានចូលរួមយ៉ាងច្រើនកុះករផងដែរក្នុងពិធីបុណ្យមួយនេះដោយម្នាក់ៗបានបង្ហាញអារម្មណ៍មានការសោកស្ដាយនិងអាណិតដល់ស្រីពៅជាខ្លាំងមិនគួរណាទទួលមរណភាពទាំងវ័យក្មេងបែបនេះសោះមានអ្នកខ្លះទៀតបានរៀបរាប់ទាំងអារម្មណ៍ក្តុកក្តួលរហូតដល់ស្រក់ទឹកភ្នែកថែមទៀតផងព្រោះស្រីពៅគឺជាបុគ្គលម្នាក់ល្អខ្លាំងណាស់ចេះគោរពគេឯងចេះស្ដាប់បង្គាប់ឪពុកម្ដាយនិងបងបងទៀតផងចាគឺពិតជាក្តុកក្តួលមែនទែនគឺថ្ងៃគម្រប់ខួប7ថ្ងៃនៃពិធីបុណ្យរបស់កញ្ញាខេមរៈស្រីពៅគឺចំថ្ងៃកំណើតរបស់កញ្ញាតែម្ដងគឺពិតជាចង់ស្រក់ទឹកភ្នែកហើយរឿងនេះដែរបានធ្វើឲ្យអ្នកគាំទ្រជាច្រើនក៏ដូចជាមហាជនគឺមានការភ្ញាក់ផ្អើលក៏ដូចជានឹកស្មានមិនដល់ថាថ្ងៃកំណើតរបស់កញ្ញាត្រូវនឹងថ្ងៃដែលគម្រប់ខួប7ថ្ងៃរបស់កញ្ញាទៅវិញចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា